មាសម្ពុទ្ធស័កនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស័កនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស័កទូលព្រះបង្គំខ្ញុំព្រះករុណាក៏សូមលើកហត្ថាកំបងអញ្ជលីនមស្ការចំពោះប្រជុំ3នៅព្រះត្រៃរតដែលជាម្លប់ប្រកតលោកាដោយសេចក្តីគោរពកោតក្រែងដល់ក្រៃលែងឥតោបរង្គធម្មទេសនាំទេសេសាមៈទីតៃអំពីការតាំងបត្តមាសកាយាចនៈគាថាដោយសង្ខិតសង្ខើបបែបដ៏ខ្លីអំពីសំណាក់អង្គខ្ញុំបកណាធម្មភាពនេះទៅត្រូវនឹងលោកយកនៅបធរទេសនាមកសម្ដែងដើម្បីចែកជូនដល់អិសរាអធិបតីសម័យម្ចាស់ផ្ដើមទានញាតិញោមអ្នកផ្ដើមបុណ្យហើយកម្មវិធីបុណ្យថ្ងៃនេះគឺបុណ្យបច្ច័យ4ចម្រើនបច្ចិនពុស្ដា7ចប់ធម្មកថាកាចានឹងមានដល់ទៅ2ព្រះអង្គអាត្មានឹងសំតាំងនីតិខ្លួនឯងនឹងជាអ្នកសួរដែលមាននាមថាមហាថៃហើយប្រគនម្ចាស់នឹងគង់នៅខាងឆ្វេងខាងស្ដាំដៃធម្មាសនៈនឹងតាំងតួនីតិនឹងជាអនុថៃនឹងជាអ្នកឆ្លើយអញ្ចឹងខ្ញុំកណាតាំងនាមប៉ុណ្ណោះប្រគនម្ចាស់ព្រមឬមិនព្រមបើព្រមក៏សូមប្រាប់មិនព្រមក៏សូមប្រាប់សូមអរតនានិមន្តតស្សវចនំអហង្សត្វាព្រះគុណជាអង្គម្ចាស់ពេលវេលាយើងគិតថាវាពេលវេលាខ្លីដូច្នេះมันអាចលោកលៃនឹងពាកតអីច្រើនទេខ្ញុំកណាប្រមសំជ្រាបសាធុសាធុព្រះគុណជាអង្គម្ចាស់នឹងប្រមទទួលងារនីតិនឹងជាអ្នកឆ្លើយអញ្ចឹងប្រមហើយណាញោមអញ្ចឹងខ្ញុំកណានឹងក៏មិនបណ្ដាយបណ្ដោយពេលវេលានឹងឲ្យយូរវែងអន្លាយដែរលើក្បាលសំណួរនឹងសួរប្រគនម្ចាស់តែម្ដងថ្ងៃនេះញោមធ្វើបុណ្យចម្រើនបជនផងបច្ច័យ4ផងពុស្ដា7ចប់ផងឥឡូវនឹងខ្ញុំកណានឹងឆ្ងល់ពាក្យថាបុណ្យតបងដើម្បីញ៉ាំងកម្មវិធីចិត្តញាតញោមនឹងឲ្យជ្រះថ្លាមើប្រគនម្ចាស់ពាក្យថាបុណ្យនឹងមាននៃសេចក្តីថាម៉េចដែរសូមអរតនានិមន្តឆ្លើយពាក្យថាបុណ្យមានន័យថាពេញសូមជ្រាបសាធុពាក្យថាបុណ្យមានន័យថាពេញពេញនឹងពេញយ៉ាងម៉េចសូមប្រគនមេត្តាបច្ចៈអាពេញនឹងវាចិត្តហៀហើយនឹងវាផៅពេញសូមជ្រាបសាធុពេញចិត្តហៀហៀដល់ណាប្រគនសូមទានឆ្លើយបើយើងដាក់នៅលើដីវាហៀដល់ដីបើដាក់នៅលើផ្ទះវាហៀដល់ក្តារមានតែប៉ុណ្ណឹងសំជ្រាបសាធុសាធុចម្លើយអ្នកប្រាជ្ញសត្វតប្រកបនៃញោមហៀដល់ផ្ទះហៀដល់ក្តារមើលប្រគុណបច្ចៈនៃច្បាស់ពាក្យថាបំមានន័យថាម៉េចសូមឆ្លើយម្ដងទៀតនឹងបច្ចៈដល់ណាទៀតបើបំគេប្រែមកថាពេញបើថាពេញមិនយល់ទេបំនឹងគេប្រែថាសេចក្តីសុខបំនឹងជាឈ្មោះនៃសេចក្តីសុខបំគេប្រែថាពេញនឹងគេឲ្យញាំងទឹកចិត្តនឹងឲ្យច្រាស់ថ្លាយពេញហើយបើទឹកចិត្តនឹងមិនត្រេកអរធ្វើបំហើយអាឡែងតែខ្វះមុខខ្វះក្រោយ
ធ្វើបុណ្យហើយឲ្យឡែងតែខ្លាចខាតហ្នឹងអាហ្នឹងបុណ្យសូវពេញប្រមាណទេដោយប្រគុណម្ចាស់នៅខាងណោះវត្តនៅខាងភូមិស្ដីប្រលិចលោកធ្វើបុណ្យម្ដងលោកភ័យចង់ងំលោកខ្លាចធ្វើបុណ្យទៅខាតអាហ្នឹងអត់សូវពេញទេណាញោមប៉ុន្តែបើចិត្តញាតញោមបើចង់ឲ្យបុណ្យពេញតាន់តែយើងហ្នឹងញ៉ាំងទឹកចិត្តហ្នឹងឲ្យល្អឲ្យប្រសើរគេឲ្យញ៉ាំងនូវចេតនាទាំង3ត្រេកអរមុននឹងឲ្យកំពុងតែឲ្យក៏មានចិត្តត្រេកអរឲ្យរួចហើយក៏មានចិត្តពេញចិត្តនៅក្នុងបុណ្យឲ្យតែយើងញ៉ាំងប៉ុណ្ណេះហើយបុណ្យហ្នឹងវាពេញហើយហើយមួយទៀតបុណ្យគេប្រែថាសេចក្តីសុខយើងរស់រៀនមានជីវិតបានសេចក្តីសុខចម្រុងចម្រើនដោយសារបុណ្យហ្នឹងវាជួយឧបត្ថម្ភសំជ្រាបសាធុសាធុបកុនជាអង្គម្ចាស់បកុនបានលើកឡើងហើយថាបុណ្យហ្នឹងដែលញ៉ាំងចិត្តញោមឲ្យស្អាតលះនៅមន្ទិលគឺសេចក្តីសៅមងហ្នឹងឲ្យឈ្មោះថាបុណ្យអញ្ចឹងមនុស្សម្នាក់កើតមករស់រៀនមានជីវិតហ្នឹងអាស្រ័យបុណ្យកុសលដែលញាតញោមបានធ្វើឥឡូវហ្នឹងខ្ញុំកណាហ្នឹងស្ដាប់បានហើយឥឡូវចង់សួរប្រគុណជាអង្គម្ចាស់ថាតើបុណ្យមានពណ៌ដែរឬទេប្រគុណសូមទានឆ្លើយបុណ្យមានពណ៌សំជ្រាបសាធុបុណ្យមានពណ៌ពណ៌អីប្រគុណសូមទានឆ្លើយមើលតែយាយទៅដឹងពណ៌សខ្មៅក៏មានសក៏មានចម្រុះក៏មានដែរប៉ុន្តែបុណ្យហ្នឹងពណ៌ហ្នឹងគេឲ្យញ៉ាំងទឹកចិត្តហ្នឹងឲ្យស្អាតឲ្យស្អាតហ្នឹងស្មើនឹងពណ៌សហើយតែពណ៌សហ្នឹងអត់ខំប្រឹងថែរក្សាទេវាប្រឡាក់ធូលីដីណាញោមបុណ្យវាដូចតែគ្នានៅក្នុងចិត្តយើងបើយើងមិនថែរក្សាបុណ្យហ្នឹងទេអាធូលីហ្នឹងវាមកប៉ះវាធ្វើឲ្យចិត្តយើងល្អក់កកទៅគេហៅថាកិលេសវិតកៈកលេសកលេសគ្រោកគ្រៀតបរិយុទ្ធានកលេសកលេសថ្នាក់កណ្ដាលអនុសយៈកលេសកលេសដែលដេកត្រាំនៅក្នុងសន្តានចិត្តកាមាសវៈភវៈសវៈតិដ្ឋោសវៈអវិជ្ជាសវៈជាដើមហើយបើយើងបានកំចាត់អស់ហើយវាលែងមានធូលីនឹងហើយអញ្ចឹងបុណ្យហ្នឹងគេប្រៀបធៀបនឹងពណ៌សហើយដល់ពេលបាបគេប្រៀបធៀបនឹងពណ៌ខ្មៅកណាឆ្លោយប្រកេនប៉ុណ្ណេះបើត្រូវក៏ត្រូវបើមិនត្រូវស្រាច់អ្នកសួរសំជ្រាបសាធុសាធុបកុនជាអង្គម្ចាស់បនពណ៌សបាពណ៌ខ្មៅមើបកុនចង់សួរដេញទៅទៀតថាតើបនចោលលួចយកបានឬមិនបានបកុនសូមទានឆ្លោយបនយើងលួចបានសំជ្រាបសាធុបនយើងលួចបានលួចបន់លួចតាមវិធីណាសូមទានឆ្លើយលួចឃើញគេຕົកលុយទៅណាយកទៅនងទៅសូមជ្រាបសាធុឃើញគេຕົកលុយទៅណាយកទៅនឹងទៅសូមទានជ្រាបដូចអត់សូវយល់ញោមមើប្រគន់ជាអង្គម្ចាស់ជួយបច្ចៈនៃឲ្យច្បាស់មើសូមម្ដងទៀតពិបាកនិមន្តលោកមកពីណាបុណ្យហ្នឹងគេលួចបានហ្នឹងគេលួចត្រង់ថាជាពិសេសបងស្រីស្រីបងប្រុសប្រុសបងប្រុសបងស្រីឃើញយាយឃើញតាគាត់កំពុងឲ្យនាំគ្នាលើកទឹកលើកចានលើកក្បានអញ្ចឹងទៅវាកំពុងឲ្យធ្ងន់ហើយដល់ពេលធ្ងន់អញ្ចឹងទៅយើងឯណោះជាចៅជាក្មេងជាខ្មាំងយើងមកជួយលើកគាត់យើងលួចបុណ្យពីគាត់អានេះលួចអញ្ចេះបានបុណ្យហើយប្រយ័ត្នទៅលួចលុយគេមិញអាហ្នឹងបាបទេប្រគុណជាអង្គម្ចាស់
សម័យថ្ងៃមួយទេវតាមកទូសួរព្រះអង្គកੰងចសពតៈកੰងចោរហេតុហរន្តិបបិទ្ធព្រះអង្គដល់ចម្រើនតើតើបុណ្យចោរលួចបានដែរឬទេព្រះអង្គបានព្រះអង្គថាកੰងបញ្ញាចោរហេតុបុណ្យគឺចោរទាំងឡាយលួចមិនបានអត់មាននរណាលួចបុណ្យយើងបានទេញោមណាព្រោះបន់នឹងនៅក្នុងចិត្តសេចក្តីល្អរបស់យើងបើទ្រព្យសម្បត្តិគេអាចយកបានប៉ុន្តែបើរឿងបន់នេះมันអាចតាណាមកលួចផោះយើងបានទេប្រគុណជាអង្គម្ចាស់សុំជ្រាបសាធុសាធុប្រគុណអញ្ចឹងបន់នឹងគឺចោលលួចអត់បានទេព្រោះបន់នឹងគឺជាចេតនានៅក្នុងចិត្តហើយយល់ទេញោមណាបន់ជាចេតនានៅក្នុងចិត្តខណ្ឌសណ្ដានផោះយើងបើលើកធប់លួចសម្បត្តិអីអាហ្នឹងបាបដោយប្រគុណម្ចាស់លើកឡើងចឹងមើលប្រគុណជាអង្គម្ចាស់ថ្ងៃនេះញាតិញោមធ្វើបុណ្យបច្ច័យ4ចម្រើនបច្ចុប្បន្នឥឡូវហ្នឹងលោកកូនចៅគេធ្វើបុណ្យនៅម៉ែឪគេគេចង់ស្ដាប់តកតងរឿងបុណ្យបច្ច័យ4ចម្រើនបច្ចុប្បន្នអញ្ចឹងខ្ញុំកណាចង់សួរប្រគុណម្ចាស់តាពាក្យថាបច្ច័យបច្ច័យនឹងប្រែថាម៉េចមានប្រមាណសូមជួយឆ្លើយពាក្យថាបច្ច័យជាគ្រឿងអាស្រ័យបច្ច័យនឹងមាន4សូមជ្រាបសាធុបច្ច័យជាគ្រឿងអាស្រ័យរបស់សត្វសត្វទាំងឡាយកើតមកខ្វះបច្ច័យទាំងខ្វះបច្ច័យមិនបានហើយបច្ច័យនឹងប្រគុណឆ្លើយតែមាន4ទៅទៀតមើលប្រគុណ4នឹងស្អីគេសមតានិមន្តប្រាប់កណាអរគុណណាស់បានសួរមកនឹងត្រឹមត្រូវហើយកុំឲ្យដូចថ្ងៃមុនសួរតែបច្ច័យ4មានប្រមាណហើយអញ្ចឹងបើបច្ច័យ4មានប្រមាណនឹងឆ្លើយប្រគិនលោកអមាច់អញ្ចឹងថ្ងៃនេះសួរត្រឹមត្រូវប្រហែលជាទៅវិញកំពុងអង្គុយរៀនផងដឹងបច្ច័យជាគ្រឿងអាស្រ័យរបស់សត្វលោកប៉ុន្តែបច្ច័យនេះមាន4គ្រឿងស្លៀកពាក់1គ្រឿងហូបចុក1កលែងដេក1និងថ្នាំកែរោគ1 4ហ្នឹងសូមជ្រាបសាធុ4មែនញោមណាសម្លេបំពាក់ហ្នឹងបច្ច័យទី1បាយទឹកនំចំណីត្រីសាច់ដែលយើងហូបរាល់ថ្ងៃហ្នឹងបច្ច័យទី2ផ្ទះសបែងណាដែលយើងនៅរាល់ថ្ងៃហ្នឹងបច្ច័យទី3ប្រឡងដែលញាតញោមដាក់អីហ្នឹងទឹកដោះគោខាត់ទឹកដោះគោរៀមថ្នាំសកូវហ្នឹងបច្ច័យទី4ខ្ញុំកណាហ្នឹងស្ដាប់បានហើយមើលប្រគុណអ្នកធ្វើបច្ច័យ4ហ្នឹងបានផលានៃសង្ឃយ៉ាងម៉េចដែរជួយបញ្ជាក់ផលានៃសង្ឃច្រើនណាស់បានសិទ្ធិរបស់4សំជ្រាបសាធុផលានៃសង្ឃច្រើនណាស់បានសិទ្ធិរបស់4មើល4នឹង4អីគេជួយរៀបរាប់តិចមើលប្រគុណ4បច្ច័យហ្នឹងឯង4អីហ្មងឯងសួររឿងបច្ច័យគេមានគ្រឿងស្លៀកពាក់នោះ1អនាគតទៅគេរុញច្រានឲ្យទៅកន្លែងចេះស្លៀកពាក់អ្នកខ្លះធ្វើបន់ឲ្យដាំពូជស្លៀកពាក់កើតទៅជាតិក្រោយជើង4កតុយ1ហើយបញ្ញោមកាត់ខាឲ្យស្លៀកហ្នឹងវាជុះវានោមដាក់អាហ្នឹងមកពីកំណើតហ្នឹងវាអត់ដែរបានដាំពូជស្លៀកពាក់ហើយតែពេលញោមទៅពេលអាត្មាហ្នឹងកំពុងនាំគ្នាសំពូជស្លៀកពាក់ទៅមុខទៀតហើយបើសិនជាយើងដាំពូជទៅអ្នកខ្លះកើតឡើងមកជាមនុស្សដែរប៉ុន្តែអបាយយិកាគេហៅថាបឋុជនថ្នាក់ទាបថ្នាក់អបាយផងកើតឡើងមកខ្វះមុខខ្វះក្រោយតែមិនស្រួលហ្នឹងសម្លៀកបំពាក់អត់មានស្លៀកទៀតហើយកាលណាបើអត់មានស្លៀកទៅណារួចខ្មាស់គេ
អញ្ចឹងយើងដាំពូជស្លៀកពាក់ហ្នឹងជាប្រយោជន៍មួយអនាគតជាតិយើងបានស្លៀកពាក់មានពណ៌សម្បុរល្អមួយទៀតបណ្ណបាតយើងដាំពូជហូបចុកឲ្យនៅកម្លាំងអន់អ្នកតូបលៈតូហោមតិបបិតព្រះអង្គដ៏ចម្រើនអ្នកដែលឲ្យរបស់ហូបឈ្មោះថាឲ្យកម្លាំងអញ្ចឹងយើងបានបរិច្ចាគនៅបណ្ណបាតយើងដាំពូជហូបចុកផងឲ្យនៅកម្លាំងផងញ៉ាំងពណ៌សម្បុរកាយនឹងឲ្យប្រព្រឹត្តទៅផងអញ្ចឹងអានិសង្ឃវាមានច្រើនទៅទៀតសនាសនៈកលែងជ្រកកលែងកោនកលែងស្នាក់នៅព្រះអង្គសម្ដែងថាអារាមរោបាវនៈរោបាយេចញាទេសុការកាបបញ្ចៈឧតបានញ្ចៈយេតតន្តិឧបាសយ៉ងទេសង្ទវាចរន្តោចសធាបញ្ញំប្រវត្តថាអ្នកណាបានដាំកសាងដាំដើមឈើមានស្លឹកមានមែកមានម្លប់មានផ្កាឲ្យគេរីករាយត្រេកអរចិត្តកសាងទីសនាសនៈទីពេទ្យសាលារៀនផ្លូវថ្នល់ជាដើមបកុលនឹងរមែងបានបន់ទាំងយប់ទាំងថ្ងៃដល់ពេលយើងបានដាំពូជកលែងដេកអនាគតទៅជាតិទៅគេឲ្យមានកលែងដេកកលានភេសជ្ជៈថ្នាំកែរោគអ្នកណាបានបូជាកលានភេសជ្ជៈអនាគតទៅជាតិទៅមិនសូវមានរោគអញ្ចឹងហើយបានព្រះអង្គសម្ដែងថាកាលណាមិនមានរោគជារៀបជាលៀបមួយដល់ប្រសើរអរុខ្យៈសម្បទាបូរបូទៅដោយមិនមានរោគអញ្ចឹងបានអ្នកខ្លះគេកើតឡើងមកយាយតាខ្លះគាត់អាយុ50 60គាត់អត់ឈឺអីសោះដោយសារបុណ្យគាត់ដូចអ្នកខ្លះកើតឡើងមកឈឺច្រើនអាត្មាអីហ្នឹងសិតតែមានរោគមានកម្មទាំងអស់គ្នាឈឺកផងឈឺអីផងហើយបើប្រគុណម្ចាស់ខាងនេះលោកមានធាត់សុខភាពលោកល្អគ្រាន់តែបញ្ហាកាពះពវៀនបន្តិចទេអាបញ្ហាធំហ្នឹងបញ្ហាឆាន់អត់កឹតឆាន់ច្រើនណោះហើយវិទ្យាសាស្ត្រពេទ្យគេថាយើងហ្នឹងដាក់ល្មមល្មមកុំឲ្យឆ្អែតពេកកាពះហ្នឹងវាស្ដើងវានាំគ្រោះថ្នាក់អាឯងនេះអត់កឹតខំប្រឹងខ្វាក់ខ្វាក់មៀតកធំដូចខ្មោចអណ្ដែតទឹកខែប្រាក់ទៅប្រសាមិនអញ្ចឹងហើយព្រះអង្គឲ្យស្គាល់ប្រមាណក្នុងការបរិភោគអាហ្នឹងទើបវាល្អអញ្ចឹងរោគហ្នឹងវាចេះតែកើតមានប្រគុណព្រះអង្គម្ចាស់អញ្ចឹងបើយើងបានដាំពូជបច្ច័យ4ហ្នឹងអនាគតជាតិទៅគេឲ្យបើកវីសារបស់ទាំង4ហ្នឹងសុំទានជ្រាបសាធុសាធុស្អាតបហាអាត្មានេះយកទៅញោមហើយលោកតែអាត្មាដូចខ្មោចអណ្ដែតទឹកខ្ញុំកណានឹងមានបនច្រើនទេបានមកធាត់នោះមិនមែនដោយប្រគុណម្ចាស់តែម្លងគីឡូឥឡូវទេណាថាឈឺកញោមអាណិតលោកដែរអញ្ចឹងបាទអាត្មាទេសនាអីមិនសូវហ៊ានសួរលោកច្រើនទេព្រោះទៅពេទ្យអង្គដួងគេថាវះតែមកដល់កូនកហ្នឹងណាឥឡូវហ្នឹងត្រូវថ្នាំទៅថ្នាំអីអស់3 4 500ដុល្លារផុសលោកទៅទៀតណោះអញ្ចឹងហ្នឹងមនុស្សហ្នឹងវាកើតមកវាពោពេញដីហោកអញ្ចឹងខ្ញុំកណាហ្នឹងបនច្រើនជាងហើយមើលទៅបានអត់សូវឈឺណាដោយសារខ្ញុំកណាថែរៀងបានល្អ86គីឡូណាហើយប្រគុណម្ចាស់ហ្នឹងបែបហាតែដឹងមិនស្រួលហ្នឹងលួចចង់ធាត់ផងបែបចង់ធាត់បែបចង់ធាត់មិនបានផងណាខ្ញុំកណាហ្នឹងឆានធម្មតាធម្មតាហ្នឹងមានតែច្រើនអីទេមួយថ្ងៃ4 5 6ចានហ្នឹងណាឥឡូវហ្នឹងញាតិញោមធ្វើបុណ្យបច្ច័យ4ហ្នឹងបានផលានិសង្ឃដោយប្រគុណម្ចាស់បច្ច័យអញ្ចឹងញោមចង់បានសម្លៀកបំពាក់គ្រប់គ្រាន់ហ្នឹងខំដាំពូជីវរៈទៅដោយម្ចាស់ផ្ដើមទានគាត់ធ្វើនៅប្រឡងច្រើនណាញោមណាប្រឡងច្រើនមែនតើ
មានសម្ពុតស្លាកដកអីផងចឹងផលានិសងកូនចៅបានធ្វើនឹងគេដាំពូចចឹងឥឡូវចូលប៉ុនយើងមួយទៀតបកុនប៉ុនចម្រើនបជនមើសួរបកុនបន្តិចមើគេធ្វើប៉ុនចម្រើនបជនធ្វើអីសូមមេត្តាប្រាប់គេធ្វើប៉ុនចម្រើនបជនធ្វើអីញោមយល់ណាស់គេធ្វើចម្រើនបជនធ្វើអីរឿងហ្នឹងបាច់សួរក៏ញាតញោមគាត់ដឹងដែរសូមជ្រាបសាធុមើម្ចាស់ប៉ុនអាត្មាសួរណាញោមម្ចាស់ប៉ុនអើញោមម្ចាស់ប៉ុនញោមធ្វើប៉ុនចម្រើនបជនធ្វើអីដែរញោមអើញោមព្រោះញោមស្អីដេញគ្នាហើយណាញោមក៏ថាអត់ដឹងទេបកូនមើមើមើម្ដងទៀតមើគេធ្វើប៉ុនចម្រើនបជនធ្វើអីសូមមេត្តាឆ្លើយបើគាត់អត់ដឹងដឹងគិតអីមិនដែរប៉ុន្តែគេធ្វើប៉ុនចម្រើនបជនគោបំណងគេគេឲ្យអាយុវែងអញ្ចឹងចម្រើនបជនហ្នឹងគោបំណងតែប៉ុណ្ណឹងឯងសំជ្រាបសាធុគោបំណងចម្រើនបជនហ្នឹងឲ្យអាយុវែងនេះកូនចៅឯងញោមម្ដុំនេះឯងញោមណាអូកូនចៅមុខស្អាតស្អាតណាស់ញោមណាធ្វើប៉ុនល្អប្រគុនម្ចាស់ថាធ្វើប៉ុនឲ្យម៉ែឪហ្នឹងដើម្បីឲ្យអាយុវែងមើលខ្ញុំកណាចង់សួរបើធ្វើហ្នឹងវែងមែនឬមិនវែងមែនបើធ្វើទៅខ្លីប្រហែលគេមិនធ្វើទេមកពីបានវែងបានគេធ្វើចាំមើលគាត់ធ្វើទៅឆ្នាំក្រោយឆ្នាំក្រោយទៀតគាត់នៅតែមានជីវិតអាហ្នឹងគេធ្វើឲ្យវែងទៅមុខអញ្ចឹងឯងសំជ្រាបសាធុសាធុអញ្ចឹងសាធុអនុមោទនាទៅញោមធ្វើបុណ្យចម្រើនបជនស្រោចទឹកហ្នឹងដើម្បីចង់ឲ្យវែងមើលប្រគុនបើចង់ឲ្យវែងរត់ទៅវែងត្មងប៉ិតប្រកបហ្នឹងគេធ្វើប្រកបដោយអង្គធម៌ប្រមាណដែរប្រគុនសូមជួយឆ្លើយចង់ឲ្យវែងតន់តដាក់ពី7ទឹកទៅដល់ខេត្តបាត់ដំបងអាហ្នឹងវែងណាបើចង់ឲ្យវែងអញ្ចឹងគេជិះឡានជិះម៉ូតូទៅវាបានវែងណាប្រគុនជាអង្គម្ចាស់បើចង់ឲ្យវែងគេប្រព្រឹត្តតាមធម៌ប៉ុន្តែមុននឹងឆ្លើយប្រគិនសុំសួរទៅវិញបន្តិចប្រគុនម្ចាស់ឆ្ងល់ពាក្យថាចង់រាក់ឲ្យជីកចង់រីកឲ្យហាលមើលពាក្យហ្នឹងមានន័យថាម៉េចជួយឆ្លើយបន្តិចមើលសុំរតនាសាធុពេលដើមឡើយមកខ្ញុំកណាដាក់នាទីហ្នឹងប្រគុនហ្នឹងឲ្យត្រឹមតែអ្នកឆ្លើយទេអត់មានឲ្យដល់សួរទេអីប្រគុនម្ចាស់ក៏អត់មានសំណុំពោខ្ញុំកណាតែសួរវិញដែរអញ្ចឹងខ្ញុំកណាអត់ហ៊ានឆ្លើយទេសុំវេប្រកេនវិញកណាអត់អីទេបើអត់ហ៊ានឆ្លើយខ្ញុំកណាអនុញ្ញាតឲ្យឆ្លើយសុំរតនាសាធុញោមតលហើយញោមតលផុសលោកចឹងអាណាមើសុំសុំម្ដងទៀតមើប្រគុនសួរថាម៉េចចង់រាក់ឲ្យជីកចង់រីកឲ្យហាលភ័យណតាកោះហូមកជួយលោកផងសមរតនីសាធុកាន់តែសំណួរប៉ុណ្ណឹងខ្ញុំមិនភ័យទេណាមើមើសួរប្រគុណម្ចាស់ថាចង់បាននៃត្រង់ឬនៃវាចទៅនៃវាចនៃត្រង់អីមកទៀតមើចេះមួយណាឆ្លើយមួយនឹងមើសមរតនីណាចង់រាក់ឲ្យជីកចាំឲ្យញោមមើម្ដងទៀតមើប្រគុណវាអត់ដែរលឺណាណាបើថាអត់ចេះឆ្លើយថាអត់ចេះមកអត់ដែរលឺ3ដងណា
ដួល2ដងហើយនៅខំស្រឹងងើបមកទៀតតែញោមអញ្ចឹងអនុញ្ញាតឲ្យលោកម្ដងទៀតដូចអាបិតអញ្ចឹងឲ្យញោមទៅគេរាប់3ដងគេឲ្យចាញ់ប្រគុណម្ចាស់ចង់រះឲ្យជីកចង់រិចឲ្យហាលសុមរតនីអូចឹងទេហ៎អានេះបានស្ដាប់បានញោមចង់រះឲ្យជីកចឹងឲ្យញោមចង់រិចឲ្យហាលមកទេជាមួយគ្នាក្រែពីមកកោបញោមអត់ប្រាប់គ្នាមុនតែខ្ញុំកណាសួរអានេះសួរអានោះអីបើសួរគ្នាប្រេហើយឡើងមកហ្នឹងដូចដាក់ផាំងមកហ្នឹងសំណួរខ្លះហ្នឹងក្នុងធម៌វាសួរឆ្លើយណាញោមហើយដល់ពេលអាកាត់នៃយល់ដោយសភាសិទ្ធបុរាណហ្នឹងពេលខ្លះវាអត់ចេះដែរណាញោមណាអញ្ចឹងទៅប្រគន់ម្ចាស់ហ្នឹងសួរមកហ្នឹងខ្ញុំកណានឹងមិនមែនតែឆ្លើយមិនកើតទេប៉ុន្តែដោយវាសពេចសបិលវាមិនសូវច្បាស់អញ្ចឹងខ្ញុំកណានឹងមិនហ៊ានឆ្លើយវេប្រកេនប្រគុណនឹងជួយឆ្លើយជំនួសផងសូមរតនានិមន្តជ្រាបថាស្លាប់មែនស្លាប់នឹងទឹកទី3គិតទៅប្រគុណម្ចាស់ចង់រះឲ្យជីកនៃនឹងមានន័យថាម៉េចអាម៉េចបានយើងចង់រះតើចង់រះហើយតើឲ្យជីកទៅវិញហើយចង់រិចតើឲ្យហាលអញ្ចឹងខ្ញុំកណាអត់ឆ្លើយទេទុកថ្ងៃក្រោយសួរទៀតណាមុនទៅវត្តវិញស្រាវជ្រាវសិក្សាខ្លួនព្រះអង្គទៅតិចទៀតហ្នឹងប៉ះជាមួយលោកយកអានឹងទៅសួរឲ្យខ្មាស់ញាតញោមទៀតលើកក្រោយហ្នឹងប្រហែលជាសន្លប់ទឹកទី4ផងដឹងកណាប្រគុណជាអង្គម្ចាស់បើយើងគិតថាបនចម្រើនបច្ចុប្បន្នបើគេធ្វើប្រកបទៅដោយធម៌គេធ្វើអាស្រ័យទៅដោយកម្ម3អាយុវតនកម្មជីវតមហកម្មនិងអនុបទានកម្មប៉ុន្តែបើញោមចង់ឲ្យអាយុវែងបរិសុទ្ធតែម្ដងគឺយើងប្រព្រឹត្តនៅព្រហ្មចរិយាធម៌កាលណាបើញោមជាមេដា3ដាបើយើងបានប្រព្រឹត្តព្រហ្មចរិយាធម៌ដូចញាតញោមទាំងអស់ទាំងប្រសង់ទាំងប្រសក់បើយើងបានប្រព្រឹត្តនៅព្រហ្មចរិយាធម៌ទាំង10យើងបានសេចក្តីសុខចម្រើនអនាគតជាតិទៅឆ្ពោះទៅដល់ព្រះនិព្វានណាញោមទី1ព្រះអង្គសម្ដែងថាព្រហ្មចរិយាធម៌ទី1ឲ្យយើងមានសិលកាលណាបើយើងមានសិលជាទីបាននៅសេចក្តីសុខចម្រើនអ្នកដែលមានសិលគេបានអាយុវែងប្រៀបបានដូចជាឧបាសកម្នាក់គាត់ទៅលេងផ្ទះពួកម៉ាក់គាត់នឹងមានសិលដល់នៅត្រៃសរណគមយកពុទ្ធពធជាទីពឹងហើយដល់ពេលយកពុទ្ធពធប្រសង់ជាទីពឹងវាជួនចៃដន់អីមានអមនុស្សជាយៈអមនុស្សចង់ទៅរកចំណីចាប់មនុស្សស៊ីវាជួនចៃដន់អីគាត់នឹងមានកម្មពៀជាមួយអមនុស្សនឹងធ្លាប់ជាបាតគ្នាពីមុនមកដល់ពេលធ្លាប់ជាបាតគ្នាដល់ពេលថ្ងៃហ្នឹងអមនុស្សដើរមកដល់មុខផ្ទះហ្នឹងគាត់អត់ហ៊ានចូលព្រោះផ្ទះពួកម៉ាក់ហ្នឹងគាត់ដល់នៅត្រៃសរណគមឈរចាំមួយឈរចាំអស់6 7ថ្ងៃដល់ថ្ងៃទី7គាត់នឹងលាពួកម៉ាក់ត្រឡប់ទៅផ្ទះវិញហើយគាត់នឹងអត់ដែរដល់ពុទ្ធពធប្រសង់ទេប៉ុន្តែបានទៅដេកនឹងផ្ទះគេម្ដងឮទៅគេសូត្រពុទ្ធាំងសរណង្កេឆាមិគាត់នឹងមិនដែរយកចិត្តទុកដាក់ផងដល់ពេលចេញមកដល់ក្រៅលបងផ្ទះអមនុស្សនឹងចាប់ទៅដល់ថាណេះយើងចាំអ្នកឯង7ថ្ងៃទៅហើយឥឡូវអ្នកឯងមកយើងចាំចាប់អ្នកឯងស៊ីអស់7ថ្ងៃទៅហើយបានគាត់នឹងថាអាមកចាប់ខ្ញុំស៊ីធ្វើអី
មកពីអ្នកឯងអត់មានត្រៃសរណគមហាខ្ញុំដល់ត្រៃសរណគមវាមិនដែរមិនដែរឮអ្នកឯងសូត្រផងឥឡូវចាំស្ដាប់ខ្ញុំសូត្រសូត្រទៅពុទ្ធាំងសរណង្កេឆាមិដែលជាមួយគេប្រមាណថ្ងៃនោះចេះបានប្រមាណម៉ាត់ហ្នឹងបានអមនុស្សនឹងថាអូគេដល់ត្រៃសរណគមមែនបានដោះលែងជីវិតនឹងឲ្យរួចខ្លួនមានអាយុរស់រៀនមានជីវិតតទៅមុខទៀតញោមមើលដោយសារគេបានដល់នៅត្រៃសរណគមប៉ុន្តែបើញោមមានសិលហើយបើយើងចង់បានសេចក្តីសុខសេចក្តីចម្រើនបើយើងបានរបស់ណាមួយតន្តែយើងចេះថែរក្សាទ្រព្យសម្បត្តិបើយើងមិនចេះថែរក្សាវាត្រូវវិនាសបាត់បង់ទៅវិញទ្រព្យសម្បត្តិបើយើងរកស៊ីមានបានមកហើយបើយើងមិនចេះទុកដាក់ថែរក្សាទ្រព្យសម្បត្តិនឹងឲ្យឋិតថេរទេយូរយូរទៅវាប្រើប្រាស់អស់វាអត់មានសល់អីលីងយ៉ាងណាមិញដូចតែគ្នាបុណ្យកុសលក៏ដោយដែលយើងបានធ្វើដូចជាសិលដែលយើងបានរក្សាហើយបើយើងចង់ឲ្យបានសេចក្តីសុខចម្រុងចម្រើនយើងថែរក្សានឹងឲ្យបានថែរក្សាសិលនឹងឲ្យបានបរិសុទ្ធពពោធិសត្វនៃយើងកាលពីព្រះអង្គយើងយកកំណើតជាពពោធិសត្វព្រះអង្គបានដាស់តឿនខ្លួនឯងថាមនីពោធិសត្វបើអ្នកចង់លុះទៅក្នុងពោធិញ្ញាណអ្នកត្រូវរសារសិលឲ្យបានបរិសុទ្ធប្រៀបបានដូចជាសត្វចាមរៃសុខចិត្តស្លាប់ខ្លួនអត់ឲ្យស្លាប់អត់ឲ្យដាច់រោមទេណាញោមហើយអញ្ចឹងហើយសត្វចាមរៃស្រឡាញ់រោមយ៉ាងណាអ្នកត្រូវថែរសារសិលឲ្យស្អាតបរិសុទ្ធដូច្នោះអ្នកនឹងលុះនៅក្នុងពោធិញ្ញាណឃើញណាញោមដល់រហូតព្រះអង្គបានដល់ត្រើយនៅព្រះនិព្វានបានសម្រេចនៅពោធិបក្ខយធម៌ទាំង37ប្រការព្រះអង្គមានជន្មមាយុវែងតទៅមុខទៀតអញ្ចឹងដោយសារគេបានដល់នៅត្រៃសរណគមបាននៅពុទ្ធពធប្រសੰងមួយទៀតគេបានយកព្រះបរិទ្ធជាទីពឹងគេនិមន្តប្រសੰងមកចម្រើនព្រះបរិទ្ធមកស្ដាប់ព្រះបរិទ្ធដើម្បីបញ្ជាបងក្រែងលោយើងវិជាប់កម្មពីជាមួយអមនុស្សអីជាដើមដល់ពេលគេបានស្ដាប់ព្រះបរិទ្ធហ្នឹងទៅក៏បានមានចិត្តជ្រះថ្លាគេយកព្រះបរិទ្ធហ្នឹងជាទីពឹងអញ្ចឹងអាយុវែងហ្នឹងគេប្រព្រឹត្តវិធីសាស្ត្រច្រើនតទៅមុខទៀតមិនឆ្លោយសង្ខេបប៉ុណ្ណេះប្រគុណជាអង្គម្ចាស់សូមជ្រាបសាធុប្រគុណជាអង្គម្ចាស់អញ្ចឹងហេតុទី1ហ្នឹងជប់លៀងអាយុជីវិតញោមហ្នឹងឲ្យវែងដោយការធ្វើបុណ្យទី2ហ្នឹងនិមន្តព្រះសង្ឃមកចម្រើនព្រះបរិទ្ធស្រោចទឹកណាដោះលែងជីវិតម៉ែឪនឹងឲ្យមានសេរីភាពឲ្យគាត់បានធ្វើបុណ្យធ្វើទានមើលប្រគុណជាអង្គម្ចាស់ខ្ញុំកណានឹងកលែកតែមើលបោះសបុកនឹងគេដំកំដំកើងនឹងមើលទៅសនំសនួនណាហើយល្ងាចមិញនឹងគេហែម៉ែឪគេនឹងទៅស្រោចនៅលើនឹងបែបប្រគុណម្ចាស់នឹងនិមន្តមកផងតែដឹងឥឡូវខ្ញុំកណានឹងចង់សួរប្រគុណម្ចាស់ពីរឿងស្រោចតខ្ញុំកណាចង់សួរទៅទឹកអីដែលស្រោចទៅតិចប្រគុណសូមទានជ្រាបកណាម្សិលមិញហ្នឹងក្រំតែមកចាំបុណ្យញោមហ្នឹងលោកទៅវត្តអាត្មាតាំងពីព្រឹកទៅនងលោកឆាន់ឡើងមកឆ្អែតអស់បាយ 3-4 ចានចាំទុលទៅល្ងាចអស់ភេសជ្ជៈ 4-5 កំប៉ុងទៅទៀតក្រំតែមកចាំបុណ្យញោមអញ្ចឹងអត់បានមកលោកក៏ត្រឡប់ទៅវត្តវិញដោយសារមេឃភ្លៀងខ្យល់ព្យុះបើសិនជាលោកមិនទៅវត្តអាត្មាប្រហែលជាមិនមានភ្លៀងមានព្យុះអញ្ចឹងទេវានាំគ្រោះទុរភិកទៅឲ្យគេហើយអស់ទាំងបាយគេអស់ទាំងភេសជ្ជៈទៅទៀតប្រគុណជាអង្គម្ចាស់
បើយើងគិតថាដាក់បោះសបុកស្រោចទឹកឲ្យម៉ែឪស្រោចទឹកអីតិចជាងគេឮតែម្សំមិញគេដាក់ទឹកកកថែមផងអញ្ចឹងឯងខ្ញុំបើបានស្រោចអត់ម្សំមិញអូបានអាត្មាថាបើបានមេឃភ្លៀងអញ្ចឹងសប្បាយហ่ะលើកគាត់ដាក់កន្លែងភ្លៀងទៅយើងដោះសាប៊ូតែម្ដងអាហ្នឹងស្រួលហើយមួយទៀតគេសួរថាបើធ្វើបន់ហើយនៅចិត្តទឹកតលេអញ្ចឹងយើងចាំបាច់ស្រោចគាត់ទៅអីសែងគាត់ដាក់ទឹកតលេដោះសាប៊ូទៅមកទៅអាហ្នឹងគ្រូក៏ហូលោកសួរណាញោមអាត្មាថាចាំកូនសិស្សដាច់គុណទៅចាំចម្រើនបជនដាច់គុណណាមាត់តលេនោះសែងលោកទៅដាក់មាត់តលេដោះសាប៊ូឲ្យលោកតិចខឹងឲ្យថាលេងបគុណជាអង្គម្ចាស់បើយើងចង់ឲ្យតិចទឹកយើងបានត្រឹមតែតិចកាយទេប៉ុន្តែបើខាងក្នុងតិចអត់ដល់ទេគេសំដៅទៅលើទឹកចិត្តដោយទឹកចិត្តកូនចៅបើមានសាមគ្គីគ្នាធ្វើបុណ្យឲ្យម៉ែឪអញ្ចេះទឹកចិត្តយើងតិចស្រឡាញ់គ្នារាប់អានគ្នាប៉ុន្តែផ្ដាំមកឲ្យកុំឲ្យធ្វើបុណ្យឲ្យឆ្លោះគ្នារឿងសាច់ជ្រូក1គីឡូចែកគ្នាដាច់បនហើយឯងខំចេញលុយមកកណោបលែអីសាច់អីឯងថាបានឯងចេញលុយអស់មកកណោឥឡូវវាខ្វាយកទៅទាំងអស់ម៉ែឪឯណោះអង្គុយនឹកឃើញធ្វើបនអស់លុយមកកណោមកតែដើមសាច់ជ្រូកបលែគ្នាបន្តិចគិតទៅអស់រាប់លានអត់ស្ដាយមកស្ដាយអារបស់ហ្នឹងបន្តិចម្ដាយឪពុកគ្រាន់តែលឺអញ្ចឹងកូនចៅបែកបាក់សាមគ្គីគ្នាទៅហើយអាយុដូចមិនសូវវែងប្រមាណទេហើយទឹកចិត្តគាត់ហ្នឹងក៏មិនសូវសប្បាយប្រមាណដែរប៉ុន្តែបើយើងយកទឹកចិត្តនឹងមញ្ញាំងគាត់ត្រេកអរជាមួយគាត់លើកតម្កើងគាត់អស់ប្រមាណក៏អស់ទៅធ្វើបុណ្យហើយបានចំណូលប្រមាណយើងចាត់ចែងទូទាត់បើថានៅខ្វះទេយើងចេញម្នាក់បន្តិចម្នាក់បន្តិចទៀតទៅដើម្បីសាមគ្គីជួយកម្មវិធីបុណ្យឲ្យចប់ប៉ុន្តែកុំឲ្យបច្ច័យ4ហើយម៉ែឪអត់សល់អីសោះប្រយ័ត្នជូនប្រឡងក៏ជូនសម្ពុតស្លាដកក៏ជូនបនហើយនៅសល់តែសំលៀកបំពាក់ស្បែកជើងមកគូពីអ្នកយាយតាអង្គុយមើលមុខគ្នាមើលចោះមើលឡើងយាយវាណោះកេះតាតាអើយថ្ងៃបននោះឯងឃើញអាភួយនៅក្នុងប្រឡងនោះសាច់ទុនស្អាតណាស់បើបានអានឹងយកមកសដំនឹងសប្បាយចិត្តមិនទេមិនស្អីទេម៉ែវាប្រយ័ត្នតែកូនលឺគេខឹងតែដល់ខ្សឹបប្រាប់កូនម៉ែឃើញអាភួយក្នុងប្រឡងថ្ងៃមុនប្រគេនលោកនោះបបានអានឹងមួយស្អាតស្រួលណាស់កូននៅនោះគេថាមិនស្អីឯងម៉ែទាស្អីទៀតធ្វើបន់ឲ្យអស់មកកណោឥឡូវមកទាភួយឯណាទៀតការប៉ិតចាវេប្រគិនទៅប្រសងអស់គ្រូកោះហូផងមិនត្រឹមតែដាក់ម៉ូតូមកឲ្យលោកយកដល់ល្មោកមកទៀតនោះអញ្ចឹងវេចប់មួយយ៉ាងផំទេមេចាប់តារោប្រឹបលើកអស់អញ្ចឹងបានលោកទេសនាលោកតសាថាប្រឡងច្រើនបែចង់បានទាំងអស់ហ្នឹងប្រឡងហ្នឹងគេដាក់មកវត្តមួយប្រគុណម្ចាស់អត់មានចង់បានទាំង3ហ្នឹងទេអញ្ចឹងហើយយើងគិតថាបើយើងចង់ធ្វើបុណ្យចំណេញតន្តែយើងរៀបចំទុកដាក់ឲ្យម្ដាយឪពុកបើគ្រឿងទាំងអស់ហ្នឹងមិនសល់ទុកសម្រាប់គាត់ប្រើប្រាស់ទេបុណ្យប្រមាណយើងនាំគ្នាដំកល់ថវិកា1លានក្តី2លានក្តីដើម្បីជូនគាត់ពេលដែលចប់កម្មវិធីបុណ្យទៅនេះទើបអាចធ្វើបុណ្យចំណេញហើយបើធ្វើបន់ទៅខាតអានឹងប្រគេនទៅលោកអស់បន់វាបានហើយប៉ុន្តែម៉ែឪនៅរស់ដែលគាត់ធ្លាប់ចិញ្ចឹមយើងបច្ច័យទាំង4នេះទំនប់បំរុងយើងតាំងពីតូចរហូតមកដល់ធំហើយយើងគិតថាយើងដឹងប្រើប្រាស់របស់គាត់អស់ប្រមាណដូច្នេះបើយើងចង់ធ្វើបន់ចំណេញតាន់តែយើងប្រសាលទុកកុំប្រគេនគ្រូកោះហូអស់ពេកសំជ្រាប
សាធុសាធុញោមហើយញោមមិនបានវត្តមកញោម3វត្តហើយញោមហ៎សេរីមង្គលមកដែរអត់ទេអញ្ចឹងមក7ទឹកកោហោអញ្ចឹង3ហ្នឹងគ្រប់ហើយញោមប្រឡងហ្នឹងអាត្មាថា2មកចែកឲ្យម៉ែឪមួយទៅហ្នឹងហើយដោយប្រគុណម្ចាស់លើកឡើងហ្នឹងត្រូវហើយញោមណាព្រោះប្រគុណម្ចាស់ចង់ឲ្យម៉ែឪហ្នឹងមានរបស់ប្រើប្រាស់ពេលដែលចាប់បន់ទៅហ្នឹងហើយធម្មតាយើងធ្វើបន់វាមាន2ព្រះកឡោងព្រះរស់ធ្វើបន់ជូនម៉ែឪហ្នឹង1ហើយម៉ែឪហ្នឹងគេធ្វើម៉េចញោមឲ្យសំគួរមានតេយ្យទានហ្នឹងជូនគាត់ពេលប្រសំឆាន់បាយវាចប់រឿងបែកខាងប្រសំហើយយើងជូនបាយនំចំណីត្រីសាច់ហ្នឹងដល់គាត់ណាហើយបើមានលុយកាក់អីប្រមាណដោយប្រគុណម្ចាស់លើកឡើងអញ្ចឹងជូនគាត់ទៅណាចាប់បន់ហើយជូនគាត់ក៏បានដែរដើម្បីម៉ែឪនឹងសប្បាយចិត្តចិត្តគាត់សប្បាយហើយអាយុនឹងវែងណាសបាយការីនឹងធ្វើខ្លួនឲ្យសប្បាយឥឡូវខ្ញុំកណានឹងស្ដាប់បានហើយប្រគុណជាអង្គម្ចាស់ឥឡូវនឹងចង់ច្បិចមកសំណួរទៀតមិនហ៊ានយកទាំងដុំមកសួរទេសួរល្មមបានដែរណាឥឡូវចង់សួរប្រគុណម្ចាស់ជាសំអានបន្តិចមើលសួរថាកូនបែបណាដែលមានមន្តស្នេហ៍សូមប្រគុណជួយឆ្លើយកូនបែបណាមានមន្តស្នេហ៍ញោមកូនដែលមានមន្តស្នេហ៍គេហៅថាកូនដឹងគុណម៉ែដឹងគុណឪនេះប្រកែណាមន្តស្នេហ៍ដាក់តាក់ដល់ទេវតាប្រអិនប្រព្រំណាញោមកូនចៅណាដែលដឹងគុណម៉ែដឹងគុណឪទៅកន្លែងណាក៏គេស្រឡាញ់ទេវតាគេមានតួនាទីចាំថែរក្សាបុគ្គលណាមានសិលមានទានមានចាកៈមានសីលៈមានបញ្ញារហូតដល់ដឹងគុណម៉ែដឹងគុណគ្រូដឹងគុណបងដឹងគុណញាតិណាណាម្នាក់ដែលគេមានឧបការៈមកលើយើងយើងដឹងគុណបុគ្គលនោះយោពពេកតកលយានណោកតតោមនុពុជតិអថាតសពវន្ធន្តិយេហន្តិអភិបត្តិតាណានាមួយដែលដឹងឧបការៈរបស់អ្នកដតីដែលធ្វើឲ្យយើងធ្វើតបទៅវិញប្រយោជន៍ណាមួយដែលបុគ្គលនោះចង់បានប្រយោជន៍ទាំងនោះរមែងចម្រើនអញ្ចឹងមហាស្នេហ៍សកទេវរាជថ្វាយអង្គមពិឋានលើមកណាញោមមេតលៃទេវបុត្រសួរថាបបពិតព្រះអង្គដល់ចម្រើនថ្វាយអង្គមអីគេបានសកទេវរាជប្រាប់ថាយើងថ្វាយអង្គមបកុលណាដែលគេដឹងគុណម៉ែដឹងគុណឪអញ្ចឹងមហាស្នេហ៍ប្រកែណាស់មិនដូចក្រោះគ្រូកោះហូលស្នេហ៍ដែរប៉ុន្តែស្នេហ៍លោកដាក់តាក់តែមិនម៉ាយទេអញ្ចឹងញោមបើចង់ប្រកែចង់អីកូនចៅបើចង់រកស៊ីមានបានឲ្យតែយើងដឹងគុណម៉ែដឹងគុណឪទៅទៅតឡៃណាក៏សុខសบายរកស៊ីមានបានដែរអញ្ចឹងគេធ្វើតបែបហ្នឹងគេដឹងគុណម៉ែដឹងគុណឪទៅកន្លែងណាក៏គេស្រឡាញ់ប្រគុណជាអង្គម្ចាស់សំជ្រាបសាធុសាធុអញ្ចឹងកូនដឹងគុណម៉ែដឹងគុណឪហ្នឹងទៅកន្លែងណាហ្នឹងគេស្រឡាញ់ហ្នឹងស្នេហ៍តាក់ដល់ប្រអិនតាក់ដល់ទេវតាណាមិនដូចស្នេហ៍អាត្មាដែលលោកថាតាក់បានតែម៉ាយទេណាញោមណាអត់ទេអញ្ចឹងត្រូវហើយញោមកូនណាដឹងគុណម៉ែដឹងគុណឪនឹងរមែងចម្រើនណាបានបុណ្យកុសលហើយបារមីធម៌កតញ្ញូនឹងគឺជាឫសគល់នៃកុសលធម៌ទាំងឡាយទាំងពួង
មិនថាធ្វើបន់ក្តីមិនធ្វើបន់ក្តីទេឲ្យតែដឹងគុណគាត់ចនិច្ចកាលទៅបន់នឹងរមែងចម្រើនណាសពគ្រប់ប្រការចឹងទៅសម្រាប់កូនចៅដែលអ្នកធ្វើបន់នឹងជូនម៉ែឪហើយឥឡូវហ្នឹងខ្ញុំកណានឹងចង់សួរប្រគុណទៀតហើយអត់សូវហ៊ានសួរលោកច្រើនតែញោមព្រោះឈឺកឈឺអីផងអញ្ចឹងសួរតែបន្តិចបន្តិចទេសួរទៀតហើយណាញោមមើលប្រគុណថ្ងៃហ្នឹងក្នុងធៀបបន់គេដាក់ពឹសដា7ចប់មានពុទ្ធាពិសាកអីទៀតណោះឥឡូវហ្នឹងខ្ញុំកណាចង់សួរថាមិនរងបន់មួយមួយគេច្រើនតែនាំគ្នាធ្វើពុទ្ធាពិសាកហើយធ្វើបន់ពុទ្ធាពិសាកហ្នឹងមានផលានិសងយ៉ាងម៉េចបានគេនាំគ្នាធ្វើមើលប្រគុណសូមជួយអត្ថាធិប្បាយផងសូមរតនានិមន្តរោងបនមួយមួយគេតែងនាំគ្នាធ្វើអភិសេកមិនអភិសេករោងបនហ្នឹងទេគេអភិសេកព្រះសំជ្រាបសាធុសាធុខ្ញុំកណាហ្នឹងក៏យល់ដែរពីរឿងពុទ្ធាភិសេកឬអភិសេកហ្នឹងគេមិនដែរអភិសេករោងបនទេប្រគុណគេអភិសេកហ្នឹងអភិសេកបពុតរូបតើអ្នកបំណងដែលធ្វើម្ចាស់បន់ហ្នឹងគេធ្វើគេមានគោបំណងអីដែរមើលប្រគុណសូមជួយឆ្លើយគោបំណងគេកសាងព្រះសូមជ្រាបសាធុគោបំណងកសាងព្រះមើលកសាងព្រះហ្នឹងកសាងយ៉ាងម៉េចប្រគុណសូមជួយបញ្ជាក់កសាងហ្នឹងគេយកលុយទៅទិញជាងហ្នឹងគេអ្នកធ្វើសូមជ្រាបសាធុយកលុយទៅទិញជាងអ្នកធ្វើចុះអ្នកទិញអ្នកជាវហ្នឹងតើបានផលអានិសង្ឃឲ្យកើតជាតិណាណាហ្នឹងមានទេជះមានអំណាចយ៉ាងម៉េចបកគុណសូមជួយឆ្លើយកណាសូមសួរទៅវិញបន្តិចអ្នកជាវហើយនឹងអ្នកតេញហ្នឹងអ្នកហ្នឹងខុសគ្នាឬក៏ដូចគ្នាមើលមើលសាធុអ្នកជាវអ្នកតេញហ្នឹងដូចគ្នាឬក៏ខុសគ្នាដូចតែគ្នាហ្នឹងបកគុណសូមទានជ្រាបអូអ្នកជាវហើយនឹងអ្នកតេញដូចគ្នាជាវហ្នឹងគេជាវយ៉ាងម៉េចតេញហ្នឹងគេតេញយ៉ាងម៉េចប្រាប់បន្តិចមកសូមរតនាតេញគេយកលុយទៅតេញមិនអ្នកទិញបើយើងតាមភាសាអង់គ្លេសគេហៅថា buyer អញ្ចឹងអ្នកទិញហើយដល់ពេលជាវហ្នឹងបើយើងភាសាសំកស័ព្ទគេប្រើឲ្យស្រួលស្ដាប់តិចទៅជាវយ៉ាងទៅណាវាដូចតែគ្នាហ្នឹងប្រគុណអត់មានខុសគ្នាទេសូមជ្រាបកណាអូខ្លាំងជាងព្រះទៀតសំដែងមកសិតតែអង់គ្លេសពពុទ្ធព្រះអង្គបែសំដែងតែបលីនិងសំស្ក្រឹតទេដល់ពេលសាវកព្រះអង្គនេះមិនធម្មតាចេញមកសិតតែអង្គលេស្អីបាយយើស្មាបាយក្ហមផងដឹងប្រគុណជាអង្គម្ចាស់បើយើងគិតថាគោបំណងអ្នកគេកសាងព្រះទី1បដិស្ថានតំណាងពពុទ្ធរូបជាតំណាងសាសនាណាញោមអត់ពីព្រះអង្គទៅញោមកសាងប្របត់ក្តីកសាងព្រះអង្គធ្វើពីឈើក្តីថ្មក្តីលង្ហិនក្តីដែកក្តីស្ពាន់ក្តីនឹងគឺជានិមិត្តតំណាងរបស់ព្រះអង្គពេលដែលព្រះអង្គបរិនិព្វានទៅព្រះអង្គក៏បានបតាមដ្ឋកថាសំដែងបច្ចៈមានពុទ្ធរូបតាំងពីព្រះអង្គគង់មាននៅប៉ុន្តែអ្នកប្រាជ្ញស្រាវជ្រាវទៅស្រាវជ្រាវរកពុទ្ធរូបនឹងរកមិនឃើញបានកើតមកជំនាន់ក្រោយទៀតព្រះអង្គបរិនិព្វានទៅបាន400ឆ្នាំបានកើតមានពុទ្ធរូបរូបស្នងរបស់ព្រះអង្គខ្ញុំកណាទេសនាមកដល់កន្លែងនេះចង់ចំណាយពេលបន្តិចដើម្បីសួរប្រគុណម្ចាស់ពីរឿងពុទ្ធរូបហ្នឹងមានហើយប៉ុន្តែចង់សួរពីរឿងដើមពោនេះចង់សួរពីរឿងពោធិការត្រាស់ដឹងរបស់ព្រះអង្គនៅក្រំដើមពោដើមពោហ្នឹងគេមានជំនឿណាស់បដោះកលែងណាគេមិនហ៊ានដកគេមិនហ៊ានកោះគេមិនហ៊ានកាប់គេមិនហ៊ានកាច់គេមិនហ៊ានបងចោលទេ
អ្នកខ្លះរហូតដល់ដើមពូដោះនៅក្រមដើមផ្ទះហ្នឹងអត់ហ៊ានដកចោលផងនៅខាងផ្សារសាលាលេខ5អាត្មានិយាយដោយត្រង់ដើមពូមួយដោះនឹងចិត្តផ្សារត្រីហើយបរិស័ទនៅកន្លែងហ្នឹងដើមពូហ្នឹងវាដោះឡើងមកកន្លែងគេលក់ផ្សារត្រីមនុស្សនៅកន្លែងហ្នឹងគេអត់ហ៊ានដកចេញទេហើយគេក៏អត់ហ៊ានកាប់ដែរហើយអញ្ចឹងគេនាំគ្នាយកធូបយកទៀនហ្នឹងទៅអុជកន្លែងហ្នឹងមើលចង់ឲ្យប្រគុណម្ចាស់រំគាយសេចក្តីតំណឹងមើលតើយើងអាចដកចេញបានឬក៏